គ្រប់ជំរាបសួរកូនក្មួយចៅអ៊ំពូមាមីងបាទបងប្រុសបងស្រីអ្នកគ្រប់ស្រឡាញ់កម្មផ្នែកវត្ថុសិរីមង្គលរបស់ដូនតាខ្មែរយើងបាទដែលសាងពីបញ្ញាក្អែកចៅណាបាទថ្ងៃលោកតាមានតួអង្គបាទព្រះកវាមកតេតួអង្គពុទ្ធឈ្នះមាបាទដែលសាងពីបញ្ញាក្អែកដើម7ជូបញ្ញាក្អែកដើមចែងណាចាណាយកមកចែកជាវដល់កូនក្មួយអ៊ំពូមាមីងបងប្រុសបងស្រីបាទដែលគោរពស្រឡាញ់ខាងផ្នែកវត្ថុសិរីមង្គលរបស់ដូនតាខ្មែរយើងនេះបាទណាបងប្អូនអាចមាននិស្ស័យបងប្អូនអាចតាក់ទងមកតាបានបាទតាមរយៈលេខទូរស័ព្ទរបស់លោកតានៅលើវីដេអូឃ្លីបនឹងតែម្ដងមកចៅណាឬមួយក៏អញ្ជើញមកដល់ទីតាំងរបស់លោកតាចៅនៅខាងត្បូងផ្សារសំហាន់ទួលសង្កែទីក្រុងភ្នំពេញផ្ទះលេខ 7C កែងផ្លូវលេខ105ចៅអីយ៉ានេះកូនក្មួយអ៊ំពូមាមីងបាទមើលឃើញអត់ហ៎បាទបងបងក្មួយក្មួយចៅអ៊ំពូមាមីងបាទមានជំនឿនឹងគ្រប់ស្រឡាញ់សូមតាក់ទងមកលោកតាណាចាណាបាទដោយលោកតាបានជម្រាបចឹងទីតាំងនៅខាងត្បូងផ្សារសំហាន់ទួលសង្កែទីក្រុងភ្នំពេញបាទលោកតាទីតាំងលោកតាណាចាណាតាំងខាងត្បូងផ្សារសំហាន់ទួលសង្កែទីក្រុងភ្នំពេញផ្ទះលេខ 7C កែងផ្លូវលេខ105ចាក្បែរនឹងអាគារ Sky Tree បាទបងបងក្មួយក្មួយចៅអ៊ំពូមាមីងអញ្ជើញមកដល់ទីតាំងផ្ទាល់បាទបាទលោកតាចៅ ទៀងស្អកកទេចៅបាទមានថ្ងៃនេះមានតួអង្គព្រះកវាងមតិសាងពីពពញ្ញាក្អីដើម7ជូតួអង្គលោកតាមនីសីគង់លើខ្លាចរៀងល្អិលតិចចៅអើយបាទនេះបាទនេះនេះដាំដបងទឹកហើយចៅព្រះកវាងមតិនេះមានតួអង្គព្រះឧបគុតបាទតួអង្គព្រះឧបគុតបាទលោកតាមនីសីណាចឹងណាបាទបាទតួអង្គព្រះឧបគុតនេះបាទសាងពីប្រភេទបំពង់លូតចៅបាទឬហៅថាពៅដោះឬក៏ជាឈើកំណល់ចង្ក្រានហ្នឹងចៅនេះបាទបងប្អូនកូនក្មួយណាដែលមានឧបនិស្ស័យគោរពស្រឡាញ់ណាតួអង្គព្រះឧបគុតដែលសាងពីប្រភេទបំពង់លូតហៅថាពៅដោះឬក៏ជាឈើកំណល់ចង្ក្រាននេះបងប្អូនអាចតាក់ទងមកលោកតាបាននេះបាទលោកតាសាងជាលក្ខណៈប៉ាណូបាទបើសម្រាប់បងប្អូនណាដែលមានជំនឿបងប្អូនអាចតាក់ទងបាទមកជាពីលោកតាបានបាទអញ្ជើញមកដល់ទីតាំងក៏បានឬក៏ទំនាក់ទំនងតាម Facebook page របស់លោកតាក៏បានដែរចាណាបាទ Facebook page របស់លោកតាមានពនាមថាលោកតាមនីសីអ្នកគ្រប់ខាងបញ្ញាក្អែកបាទនេះទីតាំងនៅខាងត្បូងផ្សារសំហាន់ទួលសកែទីក្រុងភ្នំពេញចាណាបាទនេះនេះតួអង្គព្រះឧបគុតបាទសាងពីបំពង់លូតហៅថាពៅដោះបាទកូនក្មួយអ៊ំពូមាមីងបងប្រុសបងស្រីណាបាទគោរពស្រឡាញ់អញ្ជើញបាទតាក់ទងមកតាបានបាទសួស្តីចៅសុខសប្បាយបាទនេះបងប្អូនកូនក្មួយណាបាទលើកតាស្រោបជាប្រាក់ហើយជាស្អាតបាទពីមុខនេះនៅមានគាថាមកមេបាទព្រះឧបគុតគាថាការពារនឹងបាទហើយនឹងហៅលៀបបាទហើយខាងក្រោយនេះមានជាយ័ន្តណាបាទសម្រាប់បងប្អូនគោរពស្រឡាញ់បងប្អូនអាចតាក់ទងមកបានបាទខាងក្រោមនេះលោកតាមានបញ្ចុះផ្សំផ្គុំធាតបាទមានតាំងពីបញ្ញាក្អែង7ជូត្រៀងខេតក្រងអីចឹងបាទផ្សំផ្គុំគ្នាចូលក្នុងរស័យហ្នឹងបាទនេះណាបាទបងប្អូនកូនក្មួយនេះបាទបងប្អូនមានឧបនិស្ស័យនោះបងប្អូនកុំភ្លេចបាទអញ្ជើញមកដល់ទីតាំងលោកតាផ្ទាល់ផ្ទាល់តែម្ដងណាបាទតួអង្គព្រះឧបគុតនេះចៅព្រះឧបគុតបាទសាងពីប្រភេទបំពង់លូតហៅថាពៅដោះបាទកូនក្មួយចៅអ៊ំពូមាមីងណាបាទសាងពីបំពង់លូតបាទហើយតួអង្គនេះវិញមហាកចាយណៈបាទគឺតួអង្គហើយខាងមហាសាវករបស់ពុទ្ធបរមគ្រូនេះយើងបាទនេះខាងសម្បូរលៀបខាងស្នេហ៍ខាងបញ្ញាបាទតួអង្គមហាកចាយណៈនេះណាចាណាបាទនេះបងប្អូនកូនក្មួយបាទនេះឃើញទេស្អាតបាទបងប្អូនចង់បានតូចចេះក៏បានចង់បានថដៃធំប៉ុណ្នេះក៏បានចង់បានតូចជាងនឹងក៏បានដែរបាទណាបាទលោកតាមានស្រោបជាប្រអប់ជាប់ប្រអប់ឲ្យហើយជាស្រេចបាទទៅលើកប្រអប់ជាប់មកថាសនោះបាទបាទសុខសប្បាយก่อนបាទនេះនោះលើកទាំងជើងពៀននឹងមកបាទមកជើងពៀនណាគាត់ណាស្រោបប្រអប់ហើយចៅបាទគាត់ណាមកជើងពៀនតែម្ដងចៅចង់បានម៉ាក់ណាក៏បាននេះមកជើងពៀននេះចៅចំអីណាចៅណានេះឃើញនេះមើលមើលមើលឃើញចៅណានៅជើងពៀននោះឯងនោះស្រោបប្រអប់ជាប់នៅនោះមានទេនៅនោះ ស្រោបអប់ខាងនេះក៏បាននេះអង្គធំអង្គប៉ាណូណាបាទកម្ពស់9ហ៊ុនទៅតឹង7ហ៊ុន2បាទមកស្អាតតែម្ដងចៅបាទលោកតាមានចាយន់ហើយជាស្រេចមានគាថានៅខាងមុខហើយទៀតបាទគាថាខាងមុខនេះគេថាគាថាហៅលៀបបាទនេះនេះបាទសម្រាប់បងប្អូនកូនក្មួយបាទមើលទៅណាមានឧបនិស្ស័យនេះលោកតាចាក់នៅស្បៃបាទនេះគេថាស្បៃចាក់នៅស្បង់ចពោរបស់លោកឲ្យចេញម៉ូតអស់ស្អាតឃើញទេបាទនេះបងប្អូនមើលទៅបាទទឹកដៃចម្លាក់ទទួលយកបាននេះកូនក្មួយអ៊ំពូមៀមីងបាទគឺបងប្អូនអាចបាទបងប្អូនចង់បានអង្គតូចអង្គធំបានដូចគ្នាណាចៅណាបាទនេះអង្គនេះនឹងធំបើសិនជាបងប្អូនចង់បានអង្គតូចក៏បានដែរអង្គតូចក៏មានដែរណាចៅបាទអង្គតូចជាងនេះបាទត្រឹមបាទសុខសប្បាយកូនអង្គតូចក៏មានដែរបងប្អូនចង់បានប៉ុណ្ណាក៏មានដែរតួចៃណានេះណាទូ6ហ៊ុនក៏មាននេះនេះនេះក៏ព្រះកចាយនេះក៏នេះ យ៉ានេះបាទអង្គនេះក៏ស្អាតដែរនេះបាទអង្គនេះ5ហ៊ុនជាងនេះ5ហ៊ុន4នេះគិតនេះបាទនេះនេះស្រោបហើយបាទបាញ់ទឹកអប់ត្រូវរៀងក្រហមតិចប្រាក់បាទនេះឃើញទេបាទសាងពីបំពង់លូតដូចគ្នាអង្គតូចតម្រងតាមតូចផ្សេងទៅនេះនេះឃើញទេអង្គនេះក៏តម្រងផ្សេងទៅបាទតាមសាច់ឈើនេះចាណាបាទនេះមហាកចាយណៈនេះបាទនេះតាមសាច់ឈើទេសាច់ឈើណារៀងវែងនេះយើងសាងរបៀបផ្សេងប៉ុន្តែបើដោះសាច់ខុសគ្នាណាមើលពីរអង្គនេះខុសគ្នានេះអង្គនេះផ្សេងអង្គនេះផ្សេងបាទនេះអង្គនេះក្រហមកមួននិងខ្មៅនឹងនេះបើអង្គនេះអត់ទេបាទសម្រាប់បងប្អូនកូនក្មួយយើងបាទស្រឡាញ់គោរពបាទកុំភ្លេចតាក់ទងមកលោកតាណាចាណាបាទទីតាំងនៅខាងត្បូងផ្សារសំហាន់ទួលសកែទីក្រុងភ្នំពេញបាទផ្ទះលេខ 7C កែងផ្លូវលេខ105ក្បែរនឹងអគារ Sky Tree បាទអង្គនេះក្រហមកម្ៅអង្គនេះរៀងក្រហមលឿងបាទនេះបាទបើដោះដូចគ្នាបំពង់លូតដូចគ្នាទេចាណាបាទគេថាតែមួយទេយន់នេះបាទនេះខាងនេះបាទសម្រាប់បងប្អូនណាដែលមានឧបនិស្ស័យបងប្អូនអាចតាក់ទងមកលោកតាបានបាទនេះចង់បានចម្លាក់ប្រអប់ជ័រដាក់ប្រអប់ស្រូបប្រអប់ជ័រក៏បានដែរមហាកចាយទាំងមកចាណាបាទលោកតាមានដូចគ្នានេះស្រូបប្រអប់ជ័រហើយជាស្រេចនេះនេះឃើញទេនេះបាទស្រាច់បងប្អូនចង់បានយកទៅស្រោបពីក្រៅទៀតក៏បានមិនបាច់ក៏បានពាក់តែប៉ុណ្្នឹងទៅហ្មងក៏បានដែរបងប្អូននេះឃើញទេស្អាតណាស់បាទនេះបងប្អូនស្រោបតែប៉ុណ្្នឹងទៅហ្មងក៏បានដែរនេះមិនបាច់ចាំមើលឲ្យដាក់នេះទេលោកតាដាក់ប្រេងឲ្យបងប្អូនខាងខ្ជិលពាក់លៀតអីដាក់ប្រអប់ជ័រនេះខ្លាចខូចខ្លាចអីហ្នឹងដាក់ទៅនេះលោកតាស្រោបយ៉ាងស្អាតជូនតែម្ដងឃើញទេបងប្អូនចង់បានរបៀបជាលក្ខណៈស្រោបជាប្រាក់ចេះក៏បានដែរឃើញទេនេះបាទមានគ្រប់ខ្នាតរបស់លោកតាណាមានបាទប៉ុនគ្នាទាំងអស់បាទអង្គនេះរៀងធំជាងបន្តិចបាទហើយបងប្អូនអាចយកអង្គទូចនេះក៏បានបងប្អូនយកទៅបើថាស្រ័យអង្គតូចបើថាពេញចិត្តដោះប្រអប់ជ័រចេញទៅ បាទណាបាទអត់តោះខុសទេបាទនេះបាទសម្រាប់កូនក្មួយអ៊ំពូមៀមីងបាទគ្រប់ស្រឡាញ់បាទសុខសប្បាយចៅចៅប្រាច់អើយចៅប្រាច់សុខសប្បាយចៅបាទហើយនេះលោកតាមាន2តួអង្គចៅតួអង្គពីរនេះគឺចៅចៅបាទកុំច្រឡំគ្នាណាព្រះវិស្ណុសាងពីបំពង់លូតដល់លោកតាស្រោបអប់ជាប់ហើយជាស្រេចអង្គនេះព្រះសិវៈបាទចៅនេះឃើញទេនេះយើងដាក់ប្រេងមកវាលោមកវិញដោយសារយើងក្លុកប៉ះនេះបាទព្រះសិវៈអង្គនេះព្រះវិស្ណុអង្គនេះបាទនេះឃើញទេចៅបងប្អូនកូនក្មួយបាទនេះបាទបើដោះស្អាតទេចៅនេះលោកតាបញ្ចុះទេបាទស្អាតណាដោយសារមើលសាច់ឡើងណាចៅនេះឃើញទេនេះតាស្រោបដាក់នេះឲ្យអឹបមកសួរពាក់នេះបាទបងប្អូនកូនក្មួយពាក់តែប៉ុណ្នេះក៏ទៅបានដែរធ្វើមេបតោក៏បានពាក់តែអង្គឯងក៏បានដែរបាទនេះឃើញទេបាទសម្រាប់កូនក្មួយយើងដែលថាស្រឡាញ់គ្រប់បាទតួអង្គព្រះសិវៈឬក៏ព្រះវិស្ណុនេះបាទតើមកតាមបានបងប្អូនចង់បានចម្លាក់ដាច់ក៏បានចម្លាក់បូលីមក៏បានណាចម្លាក់អឺចម្លាក់ប៉ាណូក៏បានដែរនេះប៉ាណូបងប្អូនចង់បានចម្លាក់ដាច់គឺយើងសាងចម្លាក់ដាច់បាទរបបស្របជាដូចជាបាទដូចជាតួអង្គចេះប្រពុតចេះក៏បានដែរនេះស្របចេះក៏បានដែរស្អីតែបងប្អូនស្រឡាញ់នេះតួអង្គប្រពុតឈ្នះមីឃើញទេចាំតិចតាលើកអង្គនោះបង្ហាញចៅចៅបងប្អូនបាទនេះនេះបាទនេះតួអង្គព្រះកវាមកតេអង្គនេះអូលោកតាស្រោបអស់ច្រើនណាស់ចៅអង្គនេះមហាសែនស្អាតអង្គនេះមហាសែនស្អាតទេចៅបាទជំរាបសួរបងសុខសប្បាយបាទអង្គនេះមហាសែនស្អាតបាទគាត់តែស្រោបអស់ច្រើនណាស់ចៅ បាទស្រោបមកជុំត្មងបាទនេះលេងម៉ូតលេងដល់ហើយប្រាក់មិនធម្មតាទេបាទនេះប បងប្អូនពាក់តែមួយអង្គនេះពេញមកបាទអង្គលោកតាបញ្ចុះហើយទាំងអស់បាទបញ្ចុះហើយទាំងអស់ហើយបាទនេះណាក៏ប៉ុន្តែគ្រាន់តែពីក្រោមស្រោបប្រាក់លុបបាត់ហើយប្រាក់មិនមែនដាក់ធ្វើតែមកនេះណាគ្រាន់តែមកជុំយកមកចិត្តតែហ្មងឲ្យស្អាតហ្មងបាទនេះឃើញទេបាទស្រោបចំហៀងឲ្យដាំពីមុខទៀតបាទនេះសាងពីពកបញ្ញាក្អែកដើម7ជូបាទណាបាទនេះបាទសាងពីពកបញ្ញាក្អែកដើម7ជូចៅណាបាទលោកតាស្រោបតួអង្គព្រះកវាំគតិបាទសាងជាតួអង្គព្រះកវាំគតិបញ្ញាក្អែកដើម7ជូបាទព្រោះ បងប្អូនណាមានឧបនិស្ស័យតាក់ទងមកបងប្អូនណាមិនមានទេដឹងធ្វើម៉េចទេបាទអង្គនេះប៉ុន្តែអង្គនេះរៀងថ្លៃហើយបាទភាសាអីតម្លៃ1គុណ2ឯងពីមុនបើថាឧបហាបញ្ញាហ្នឹងតតួអង្គតែ2លានអីចឹងតតែ4លានមិនជាវបាន អាហ្នឹងយើងចឹងបាទដោយសារអីស្រោបនេះស្រោបដល់ហើយបាទហើយប្រាក់សុតណាបាទហើយឥឡូវប្រាក់ឡើងថ្លៃទៀតបងប្អូនគាត់មើលទៅ ឃើញទេនេះបាទកូនក្មួយអ៊ំពូមៀមីងណាបាទមានឧបនិស្ស័យគោរពបងប្អូនចង់បានអង្គតូចជាងនេះក៏បានឬមួយក៏បងប្អូនមានតួអង្គណាចង់កំងតួអង្គតូចជាងនេះស្រោបរបៀបហ្នឹងក៏បានដែរបាទនេះបាទបើកបញ្ញាក្អែកដើម7ជូណាចាណាបាទនេះបាទតួអង្គព្រះកវាមកតិបាទអង្គនេះមួយអង្គមួយអង្គពេញចិត្តតែម្ដងបងប្អូនកូនក្មួយបាទនេះតុកតាឌីហ្សាញមកម៉ូតឲ្យស្អាតឲ្យជូនដល់កូនក្មួយយើងដែលថាអ្នកតែគាត់មានឧបនិស្ស័យអញ្ចឹងណាបាទអង្គនេះមិនកុំគិតថាធំតូចអីចៅបាទអង្គប៉ុណ្ណេះអង្គកម្ពស់តែ9ហ៊ុនទេដោយសារយើងស្រោបប្រាក់មួយជាន់ទៅថែមទៅបាទហើយយើងដាក់នេះបាទនេះក៏តរៀងបាទបើអ្នកគាត់ស្រឡាញ់តួអង្គធំប៉ុណ្ណេះមកស្អាតបើតាប៉ុណ្ណេះស្រឡាញ់មកបាទតែព្រះអង្គល្មមបាទកវលនេះបងប្អូនអត់ស្រឡាញ់ដូរដាក់កវលកងធម្មតាទៅប៉ុន្តែដាក់តួអង្គស្រោបចឹងតកវលចឹងมันស្អាតនេះបាទហ្នឹងតធ្វើមេបតធ្វើនេះបតោងប៉ុណ្ណេះ ដាក់វាម៉ូតមកនេះខ្សែនេះនេះនេះចូលមកនេះពុបឆ្នៃម៉ូតឲ្យស្អាតមកនេះបាទនេះដែរណាបាទកូនក្មួយអ៊ំពូមៀមីងបាទហើយតួអង្គខាងលើពីរនេះគឺបញ្ញាខៃដើមចែកណាចាណាបាទនេះតួអង្គព្រះឈ្នះមាព្រះអង្គឈ្នះមានេះគឺសាងពីពកបញ្ញាខៃដើមចែកបាទនេះបាទពពុទ្ធឈ្នះមាសាងពីពកបញ្ញាខៃដើមចែកពកផ្ទុះស្អាតណាចៅបាទហើយកម្ពស់7អស់9ហ៊ុនដែរបងប្អូនបាទកម្ពស់9ហ៊ុនស្ទើរទីផងបងប្អូននេះបាទផុសស្អាតទៅរូបផ្ទុះអរែងពកផ្ទុះស្អាតណាចៅនេះណាបាទកូនក្មួយចៅអ៊ំពូមៀមីងបងប្រុសបងស្រីណាបាទគ្រប់ស្រឡាញ់បាទសូមតាក់ទងមកលោកតាចៅបាទនេះបងប្អូនណាដែលមានជំនឿបាទគោរពស្រឡាញ់បាទបងប្អូនអាចតាក់ទងមកបានបញ្ញាក្អែកដើមចែងប្រើបាន100គុណទាំងផ្នែកខាងស្នេហ៍មេត្តាមហានិយមបាទខាងថែរក្សាឃុំក្រងខាងលើករិស័យណាបាទកាត់ឆុងឆ្នាំអីអាហ្នឹងទៅតាមជំនឿបានទាំងអស់ចៅបាទប្រភេទពកបញ្ញាក្អែកដើមចែងនេះចាណាបាទនេះបាទសម្រាប់កូនក្មួយបាទដែលគ្រប់ស្រឡាញ់លោកតាមាន2តួអង្គ3តួអង្គប៉ុន្តែអង្គមួយនោះគេកក់បច្ច័យទៅបាទឲ្យអង្គនេះបាទណាបាទអង្គនេះមួយអង្គនេះមួយអង្គនេះមួយទៀតអង្គនេះគង់លើខ្លានេះអង្គនេះគង់លើខ្លានេះចាណាបាទគង់លើខ្លានេះបាទខ្លាប្រកេះមួយបាទនេះដោយសារលោកតាធ្វើកន្លែងនេះរៀងតម្លាក់ទៀបតិចដោយសារលោកតាទុកស្រោបថាត្បូងការពារស្រោបត្បូងបើយើងអត់ស្រោបត្បូងនេះយើងទុកតែប៉ុណ្្នឹងក៏អត់បញ្ហាដែរយើងស្រោបធម្មតាទៅក៏បានដែរចាស្អែកបងប្អូនណាលោកតាធ្វើកណ្ដាលចង់ស្រោបដាំត្បូងមកជុំនឹងទៀតជុំដូចព្រះកបាងបតិហ្នឹងបាទចង់ដាំដូចព្រះកបាងបតិអញ្ចឹងណាបាទបាទសុខសប្បាយចៅទូបាទចៅទូអីពកបញ្ញាក្អែកដើមចែងចៅចៅឯងឲ្យអត់ស្រឡាញ់ដៃទូស្រឡាញ់ធំដៃដៃបញ្ញាក្អែកក៏មានចៅទូទូទេដៃបញ្ញាក្អែកប៉ុន្តែគាត់គាត់តម្លៃខ្ពស់ដែរបាទចែងបាទនេះតាលៀបកមួនលៀបខាត់លៀបខាត់ហ្នឹងទៅនេះចៅណាបងប្អូនកូនក្មួយស្រឡាញ់គោរពបាទសូមកុំភ្លេចតាក់ទងមកលោកតា បាទទីតាំងនៅខាងត្បូងផ្សារសំហាន់ទួលសង្កែទីក្រុងភ្នំពេញផ្ទះលេខ 7C កែងផ្លូវលេខ105ក្បែរនឹងអាគារ Sky Tree ណាចឹងណាបាទតួអង្គមានជាច្រើនសម្រាប់កូនក្មួយស្រឡាញ់តួអង្គតូចធំណាប៉ុណ្ណាអីបាទណាមានទាំងអស់ណាបាទនេះតួអង្គលោកតាមនីសីនិករាជដែលសាងពីពកបញ្ញាឯដើមមកក្រងណាអាបាទនេះសម្រាប់បងប្អូនដែលចង់បានតួអង្គរូបលោកស្រោបហើយក៏បានមិនទាន់ស្រោបក៏បានដែរនេះបាទអង្គនេះស្រោបស្រោបហើយអង្គខ្លះក៏ស្រោបហើយខ្លះអង្គខ្លះក៏នៅទៅចឹងណាបាទនេះនេះចានេះបាទបាទកូនក្មួយអ៊ំពូមៀមីងបាទគ្រប់ស្រឡាញ់នេះសូមកុំភ្លេចបាទនេះតើតើមកបាទទីតាំងនៅខាងត្បូងផ្សារសំហាន់ទួលសកាយយើងហ្នឹងទីក្រុងភ្នំពេញហ្នឹងចាផ្ទះលេខ 7C បាទប្រភេទបញ្ញាខៃដើមក្រងនេះជាមិនតារៀបរាប់ទេចៅចៅគាត់ដឹងហើយបាទក្រងនេះ100គុណទាំងផ្នែកស្នេហ៍មេត្តាមហានិយមខាងផ្នែកការពារខ្លាំងបាទនេះតាមផ្លូវជំនឿណាចាណាបាទកូនក្មួយអ៊ំពូមៀមីងបាទគ្រប់បាទស្រឡាញ់ទៅបាទនេះតាមមានស្រោបរបៀបជាលៀតចឹងមានស្រោបជាប្រអប់ជាប់មានអីទាំងអស់បាទសម្រាប់បងប្អូនយើងបាទនេះបាទទុកដុំលោកតានេះបាទនេះហើយបងប្អូនចង់បានឈុតដែលលោកតាបោះទឹកមិញយកឈុតវិញសួរឈុតនោះអើយជាន់អស់ហើយតិចតិចហ្នឹងឈុតពិសេសពិសេសបាទនេះឈុតបាទឈុតនេះ5តួអង្គបងប្អូនបាទបងប្អូនចង់បានដងធ្នូតូចជាងហ្នឹងក៏បានតែលោកតាស្រឡាញ់ដងធ្នូធំក្នុងដងធ្នូនេះដាក់ឲ្យស៊ីជាមួយនឹងតួអង្គបាទដងធ្នូនេះគឺយើងចង់ធ្វើឲ្យខ្លីជាងហ្នឹងបន្តិចក៏បានដែរស្រេចបងប្អូនស្រឡាញ់ទេព្រោះយើងដាក់ដងធ្នូធំយើងនៅយើងធ្វើឲ្យប៉ុណ្ណរែងនេះព្រះនៅចិត្តកមួនពួកនៀកហ្នឹងមែនចៅពួកនៀកហ្នឹងមែនចាំបន្តិចចៅតានេះបាទអង្គនេះបាទមួយឈុតនេះមាន5តួអង្គមាន5ដុំកទួតព្រៃដៃបញ្ញាខៃដើមកន្ទួតព្រៃណាបាទចៅទូចាំផ្លែទៅបញ្ញាខៃដើមកន្ទួតព្រៃរូបលោកតាមនីសី4ទិសនេះបាទមានលោកតាមនីសីផ្លិតទឹកលោកតាមនីសីសក្រមលោកតាមនីសីបាទអីដួងកែវលោកតាមនីសីទ្របបាទក៏ប៉ុន្តែមកក្នុងចំណោមមួយខ្សែនេះបងប្អូនពេញចិត្តអង្គមួយណាជាវដុំមួយហ្នឹងបាទអង្គនេះមហាលៀបទាំង4សាងដាក់សាងពីបំពង់លូតហៅថាពៅដោះនេះអង្គនេះសាងពីពកបញ្ញាក្អែកដើមអីសីផ្សំស្រាច់នេះនេះនេះលោកតាមនីសី4ទិសមានលោកតាមនីសីព្រំលោកតាមនីសីឲ្យមុនវេទលោកតាមនីសីសក្រមលោកតាមនីសីឲ្យ ឆ្នាំទឹកហើយអង្គនេះសាងពីបញ្ញាក្អែកដើមរាំងភ្នំប៉ុន្តែប្រភេទដៃបញ្ញាបាទប្រភេទដៃបញ្ញានេះបាទហើយអង្គនេះប្អិនសាងពីពកបញ្ញាកែងក្រងបាទចៅទូចាំប្រែអានេះកទួតព្រៃបាទរូបទាំងអស់នេះបាទគឺនេះមហាលៀបទាំង4បាទលោកតាមនីសីលោកតាមនីសីនិករាជគង់លឿននៀកប្អិនគង់លឿនដំរី3000លោកតាមនីសី4ទៅបាទមួយឈុតនេះបាទគឺមាន5សាងពីបញ្ញាក្អែក5 4មុខសាងពីបើដុះមួយមុខទាំងអស់5គេហៅដូចថាបញ្ញាផ្សេងគ្នាខ្សែកនេះបាទសាងពីបញ្ញាក្អែកតែ12មុខទេណាបាទនេះបាទសាងបាទបាទនេះចៅបាទអ្នកបងប្អូនណាដែលមានឧបនិស្ស័យបងប្អូនអាចតាក់ទងមកលោកតាបានបងប្អូនអើលោកតាដងធ្នូនេះធំពេកបងប្អូនអាចដូរបានចង់ដាក់ឃ្លោកក៏បានដែរបងប្អូនរាំងឥឡូវពេញចិត្តតែមួយអង្គនេះទេកទួតព្រៃបងប្អូនជាវតែមួយអង្គហ្នឹងទៅពេញចិត្តលោកប្អិន4ទិសជាវប្អិនទៅពេញចិត្តប៉ុណ្ណេះជាវនៅតែបើហើយបើសិនជាជាវទាំងអស់ហ្នឹងក៏ហិតតែល្អបាទនេះលោកតាជាវជូនទាំងអស់ហ្នឹងហ្មងបាទកុំភ័យពាក់ធំឬបានស្អាតនេះឯងចៅនៅកដាលកមួននៅកដាលកមួនមានតែអង្គនេះនេះអង្គប្រក់នៀកចៅប្រក់នៀកបាទនេះប្រក់នៀកចៅកដាលកមួនមានតែព្រះព្រំមួយទៀតបាទអង្គហ្នឹងតាហៀបយុទ្ធសោបតាបញ្ចុះឲ្យយុទ្ធសោប្រអប់ជាប់តាមួយនេះអើយនេះនេះចៅនេះព្រះអង្គភ័យសក្រុសាងវិញអានេះបើដោះដូចគ្នាទេចៅបាទនេះបើដោះដូចគ្នាបើដូចគ្នាចាណានេះបាទសម្រាប់កូនក្មួយអ៊ំពូមៀមីងបាទនេះចាទូបាទនេះហើយមួយទៀតក្រោមកមួនហ្នឹងខាងកដាកមួនហ្នឹងព្រះព្រំសាងវិញបើដោះដែរចៅ OK យើងចង់ពាក់តែមួយអង្គមួយអង្គក៏បានពាក់ច្រើនអង្គក៏បាននេះចៅអត់តខុសអីទេនេះចង់ស្រោបប្រអប់ជាប់ដោយបលតាព្រះមហាកចាយនេះក៏បាននេះសិតតែតាស្រោបសម្រាប់បងប្អូនដែលស្រឡាញ់អង្គធំធំអីប៉ុណ្ណេះប៉ុណ្ណេះព្រះកចាយពាក់ស្រួលពាក់នេះនេះស្រោបបើសិនជាចង់ស្អាតស្រោបប្រាក់ស្រោបប្រាក់ស្រោបអីពីក្រៅដាំត្បូងមកស្អាតហើយបាទឃើញអត់នេះឃើញទេបាទអង្គហ្នឹងណាបាទចង់ឲ្យស្អាតស្រោបដាំត្បូងដាំអីថែមមកស្អាតហើយឬក៏យើងបើយើងអញ្ចឹងយើងដាក់តែប៉ុណ្្នឹងទៅបាទបើយើងខ្លាចអស់បច្ច័យច្រើនយើងស្រោបពាក់តែប៉ុណ្្នឹងទៅយ៉ាងឃើញទេនេះសាងពីពើបញ្ញាក្អែកដើមហើយរយៈចានេះដើមរយៈនេះតាដាក់ឈ្មោះឲ្យពីក្រោមនេះបាទរយៈនេះព្រះមហាកច្ចាយណៈបងប្អូនមើលនៅចិត្តបានស្អាតបលាំងនេះលោកតាដាក់បលាំងឲ្យទៀតណានេះបលាំងនេះបើបលាំងបើដោះដោយសារឲ្យលោកតានិសចយជំនាបើដោះតាដាក់បដ ாய் ទៅបាទនេះដើម្បីស្រួលស្រោបស្រោបទៅអត់មានសកត់មកលើផ្លូវលោកឲ្យលើនេះដាក់នៅសកត់នៅបលាំងស្អាតទៅចៅបាទនេះបលាំងបើដោះនេះបើដោះឆ្លាក់បានមួយអង្គក៏ប៉ុន្តែតាងឯងដាក់ឲ្យស្អាតមួយមើលបាទនេះបាទយើងយកពីក្រោយយើងយកឲ្យពិតទៅខាងនេះបន្តិចទៅបាទពីក្រោយយើងឲ្យពិតបន្តិចទៅបានស្អាតពីមុខឲ្យប៉ោងចេញចេញមកបាទយើងស្រោបតមានតិចនិចណាជាងជាងតាស្រោបស្អាតស្អាតណាបាទនេះនេះកូនក្មួយបាទចៅអ៊ំពូមីមីណាបាទបងប្អូនចង់ស្រោបប្រអប់ជ័រក៏បានចង់អត់ស្រោបប្រអប់ជ័រក៏បានស្រេចតែបងប្អូននេះបាទហើយនេះប្របីដានៀកនេះមាន2អង្គប្របីដានៀកកូនក្មួយនេះប្របីដានៀកនេះសាងពីបញ្ញាក្អែកដើមកន្ទួតព្រៃនេះលោកតាស្រោបហើយជាស្រេចសម្រាប់កូនក្មួយណាដែលមានជំនឿបាទគោរពស្រឡាញ់បងប្អូនណាបាទតាក់ទងមកលោកតាបាទបាទតំណាក់តំណែងមកលោកតាបានតាមរយៈលេខទូរស័ព្ទរបស់លោកតានេះចឹងណាបាទហើយបងប្អូនខ្លះទៅលោកតាស្រោបចឹងតិចអត់មានរឹតអត់មានបាមីអីចៅឲ្យទៅភ័យម៉េះរូបយើងតំណាងនៃតួអង្គប្របីដានេះឲ្យតែយើងនឹករលឹកគុណដល់លោកអ្នកមានបុណ្យលោកអ្នកមានរិទ្ធដេកចាស់លោកបាទជួយយើងហើយបាទឲ្យតាមថែសារគុំក្រងយើងឲ្យតែយើងគោរពឲ្យតែយើងជឿជាក់បាទបណ្តែមិនមែនជឿជាក់ដល់ភ្លេចធ្វើការហងីរកស៊ីអីងប់ងល់ណាចៅបាទយើងជឿអ្វីដែលយើងអាចជឿបានទៅចឹងណាបាទអ្វីដែលយើងជឿមិនបានយើងមិនបាច់ជឿទេមិនថាជឿពីតាឬក៏ពីអ្នកណាក៏ដោយបាទជឿដោយការគិតគូរខ្លួនឯងបាទជំនឿអាម៉េចគេថាជំនឿបាទជឿដោយបញ្ញាខ្លួនឯងបាទណាបាទនេះបាទបងប្អូនកូនក្មួយមើលទៅបាទស្អាតអានេះឃើញទេបាទនេះប្របីដានៀកសាងពីបញ្ញាខែដើមទួតព្រៃមាន2អង្គចឹងណាបាទបាទបងប្អូនណាចង់មកដល់ទីតាំងក៏អញ្ជើញមកមកបាទចង់បានមកដល់ទីតាំងក៏អញ្ជើញមកមកចាស់បាទអញ្ជើញណាចង់មកមើលដល់ទីតាំងអីបងប្អូនអាចអញ្ជើញមកបានបាទនៅខាងត្បូងផ្សារសំហាំទួលសកែយើងហ្នឹងទីក្រុងភ្នំពេញហ្នឹងបាទផ្ទះលេខ 7C កែងផ្លូវលេខ105ណាចាស់ណាក្បែរនឹងអាគារ Sky Tree ចាស់ក្បែរនឹងអាគារ Sky Tree បាទបងប្អូនអាចអញ្ជើញមកដល់ផ្ទាល់ផ្ទាល់តែម្ដងបាទហើយបងប្អូនចង់កំងឆ្លាក់រូបអីបាទកំងបានណាបាទចង់បានរូបអីបងប្អូនប្រាប់មកសាងពីបញ្ញាអីបាទបើពេលខ្លះលោកតាអត់មានដែរបញ្ញាប្រាប់ថាអត់មានហើយគាត់ថាមានប្រាប់ថាមានអញ្ចឹងណាបាទបញ្ញាច្រើនមែនប៉ុន្តែបញ្ញាខ្លះវាឆ្លាតកាត់វាទូចពេកបងប្អូនចង់បានធំអីទៅបាទលោកមិនមានបាទនេះអង្គនេះក៏ស្អាតដែរចៅបាទនេះអង្គនេះក៏លោកតាស្រោបអប់ជ័រដែរនេះបងប្អូនខ្លះសួរលោកតាមួយរយៈនឹងស្រោបច្រើនមិនជ័របាទបើថាបងប្អូនយើងត្រូវការស្រោបអប់ជ័រនឹងច្រើនអ្នកខ្លះយើងរូបខ្លះយើងបើបងប្អូនចង់បានថ្មីយើងឆ្លាក់ទៅបើអញ្ចឹងឯងយើងអីយ៉ាយើងអីដកជ័រចេញតែមានតខអីនេះនេះបាទលោកតាមនីសីនេះក្រៀកដូចគ្នាបាទសាងវិពៅដោះដូចគ្នាចៅបងប្អូនចង់បានតម្រងបែបនេះក៏បានតម្រងតូចនេះក៏បាននេះយើងធំជាងនេះបាទឃើញទេស្អាតចាស់នេះបាទនេះឃើញទេមេបតោងអីមិនល្មមប៉ុណ្ណឹងបាទហើយអង្គនេះក៏បាននេះឃើញទេបាទនេះបងប្អូនស្រឡាញ់អង្គមួយណាក៏បានដែរនេះណាបាទសាងពីពៅដូចគ្នាឬមួយក៏បងប្អូនណាលោកតាខ្ញុំចង់បានប្រអប់ធម្មតាចង់អត់ចង់អត់ចង់ដាក់ប្រអប់បានអត់អីទេចៅបងប្អូនអត់ចង់ដាក់ប្រអប់ក៏បានខៀវខៀវនេះទឹកបិចកាពីជាងគេឆ្លាក់ទេណាបាទនេះអង្គនេះលោកតាបញ្ចតអីទេបាទដាក់យកតែម្ដងនេះស្អាតទេចាបាទ ច្រើនណាចៅបានលោកតាមានច្រើនណាស់នេះដងធ្នូដងធ្នូនេះដៃបញ្ញាខៃដើមឫស្សីឯងបាញ់ពីក្រៅបានតែចៅយើងបាញ់ពីក្រៅទៅគីឡូបើចៅអីខ្លាចបើយើងបាញ់ពីក្រៅក៏បានយើងប្រហើបក៏បានដែរបើសិនជាឡតអត់មានប្រេងយើងប្រហើបទៅតែបើមានប្រេងទេយើងមិន ដកមកចេញបានបាញ់ពីក្រៅទៅបាទយើងបាញ់ពីក្រៅទៅលោកដូចនេះដូចជាគ្នាហ្នឹងចៅតែបើដូចជាយើងមានអាចមូលបានអីចឹងយើងមូលទៅពេលប្រភេទមិនមែនប្រភេទជ័រនេះណាបើប្រមិនអាប្រភេទឡតរបស់លោកតាដាក់ជាវនោះអានោះរបស់ប្រភេទឡតតាជាវនោះអានោះមើងចេះហើយអាមួយទៀតឡតមួយទៀតគាត់ដាក់មកបាញ់ទាំងអស់បែកផ្ទុះហ្មងបាទផ្ទុះហ្មងនេះបើដាក់បើយើងអាប្រភេទជ័រគេអត់នេះអត់ងាយបែកចេះហ្នឹងនេះបើអាមួយទៀតអាមូលទុយទុយប៉ិនប៉ិនកូនដែរហ្នឹងបាញ់តែទាំងអស់ស្រួលបើមិនផ្ទុះក៏បោស្រាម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 ថ្ងៃក្រោយស្រួយខ្ញោកហ្មងបាទនេះដៃបញ្ញាក្អែកដើមម្សៃរបស់តានេះយូរនេះតាស្របហើយម្សាយណាស្របអីប្រាក់ដល់ពេលនឹកចុះនឹកឡើងអីធ្វើស្របនេះវិញចង់អីដាក់ design ឲ្យស្អាតតិចនេះមិនតាន់ហើយទេចៅគ្រាន់តែដាក់ឲ្យមើលសិននេះស្អាតតែឃើញដៃបញ្ញាក្អែកដើមម្សៃចាំមើលតិចទៀតជាងគាត់ហើយនោះនឹងឲ្យគាត់ធ្វើឲ្យមកហ្នឹងចៅបងបងចៅចៅនោះពេញចិត្តស្ដោគ្នានៅធ្វើតទៀតហ្នឹងមិនធម្មមិនមែនតែប៉ុណ្្នឹងទេណាចៅនេះគាត់ដាក់មើលបងប្អូនណាគាត់ចង់នេះនេះយើងចងចងខ្សែនេះយើងដាក់តែអត់ទេនេះធ្វើឲ្យយើងដាក់យើងដាក់ថ្មីហើយដាក់ស្អាតមកហ្មងបាទយើងស្អាតមកហ្មងបាទនេះសម្រាប់កូនក្មួយអ៊ំពូមៀមីងណាបាទគ្រប់ស្រឡាញ់បាទសូមតាក់ទងមកនេះដៃវិញ្ញាខៃដើមផ្សេងនេះដាក់ដាក់បាន3បាន3មើលទៅធ្វើឲ្យស្អាតទេចៅបាទបាទរៀងស្អកកតិចចៅអើយបាទកុំប្រកែប្រកាន់អីបាទតោះបងបងក្មួយក្មួយអ៊ំពូមៀមីងបាទនេះតួអង្គព្រះកវាមកតេបងប្អូនចង់បានរបៀបជាបាទបងប្អូនចង់បានរបៀបជាតួអង្គស្រោបហើយអញ្ចឹងក៏បានដែរនេះនេះតួអង្គចេះបាទព្រះកវាមកតេសាងពីពពបញ្ញាក្អែកដើមក្រែងបាទបងប្អូនខ្លះគាត់ថាពាក់ព្រះកវាមកតេបាំងលៀបបាំងជ័យមិនហ៊ានពាក់ថាអូចប់បាត់ហើយបាទកុំទៅចេះតែថាលោកសំដែងរិទ្ធតាពេលលោកបិទបាំងការពារនេះពេលមានអាសន្នអន់ក្រយតើបាទនេះលោកសំដែងរិទ្ធចេញអភិនិហាមកតាឲ្យយើងយកតួអង្គលោកនឹងតំឡាងអញ្ចឹងមកស្រួលឲ្យយើងសាងមកនេះយើងចង់សាងព្រះកវាមកតិនឹងអត់បិទមុខអាហ្នឹងក៏គេមិញនេះបើលោកគេនេះគេចង់សាងតែតាពេលដែលលោកសំដែងរិទ្ធចេញមកហ្នឹងណាបាទពីសម័យព្រះហ្នឹងណាបាទនេះឲ្យព្រះអរហន្តទាំង80ហ្នឹងដូចដូចតែគ្នាហ្នឹងបាទគ្រាន់តែកាយវិការខុសគ្នាបន្តិចបន្តិចបើមិនចឹងយើងសាងឲ្យដូចគ្នាដាក់តែឈ្មោះមកក៏បានដែរព្រោះព្រះអរហន្តទាំងអស់យើងមានបានមានរូបឯណាឥឡូវមានគ្រប់ឯណាបាទនេះសាងពីពកបញ្ញាខៃដើមក្រែវចាស់បាទមាន2អង្គបាទបងប្អូនស្រឡាញ់2 3អង្គបងប្អូនស្រឡាញ់អង្គមួយណាយកអង្គមួយហ្នឹងនេះបាទស្រឡាញ់អង្គស្រោបប្រាក់ក៏បានអង្គមិនស្រោបប្រាក់ក៏បានស្រេចបងប្អូនអង្គនេះខ្មៅស្អាតផ្ទុះអង្គនេះឡើងលឿងស្អាតស្អាតនេះបាទនេះកូនក្មួយអ៊ំពូមៀមីងយើងបាទគោរពស្រឡាញ់បាទសូមកុំភ្លេចអង្គឈ្នះមៀបញ្ញាចែងអាចៅតានេះចំមកឯមុនអត់ឃើញទេចុះថ្ងៃមុនទុកនៅលើជើងពៀនហ្នឹងតាតាដាក់នៅលើជើងពៀនហ្នឹងតាអង្គចៃហ្នឹងរងចាំតែនេះតារងចាំមកម្ចាស់តាតែម្ចាស់ទៅមកផឹកថ្ងៃមិញឥឡូវកំពុងតែទិទេនេះបាទនេះខ្សែដៃសាងពីបញ្ញាខៃដើមសត្រាវបងប្អូនបាទដើមសត្រាវនេះបាទបងប្អូនគាត់ថាចំតាបស្រឡាញ់បញ្ញាពាក់ថ្មីថ្មីមាសមែនមាសផងនេះផ្លាទីនតានេះយាយជូនណាយាយជូនបាទកេរបស់យាយនេះបាទនេះប្រហែលលីចង់ភ្លេចលីទៀតណានេះ5ម៉ែត្រនេះចូល20លីជាងអាយ៉ាភ្លេចម៉ាក់ភ្លេចលីមែនតានៅក្បែរគ្នាហ្នឹងតាចៅចៃមើលអត់អស់នៅក្បែរគ្នាហ្នឹងតា21លីបាទនេះ21លីចៅបាទមានសួរចៅ21លីនេះសុខសប្បាយចៅ21លីនេះបាទ 20លីមាន2 10ពេលមួយខ្សែ2 10គ្រាប់2 4 6 8 10នេះសម្រាប់បងប្អូនដែលស្រឡាញ់ខ្សែធំធំនេះបានណាបាទបងប្អូនចង់បានខ្សែដៃធំនេះតដៃធំដែរណាដៃលោកតាពាក់នឹងតលងឯហ្នឹងដៃលោកតារៀងលងដែរហ្នឹងបើ8ដល់10ពេញហ្មងនេះបងប្អូននេះ21 8 10នេះភ្នែកភ្នែក8 10 8 10ដាក់2 10គ្រាប់ពេញហ្មងបាទនេះបាទចែកញ៉ាចៅស្អាតណាស់នេះតាធ្វើសម្រាប់ត្រៀមឲ្យអស់នេះហើយណាបាទដាក់តុកចំហៀងសម្រាប់ដាំត្បូងបាទស្អាតទេចៅអូពកផ្ទុះថ្ងៃមុនដាក់នៅក្បែរអង្គខ្លានឹងតាចៅនៅក្បែរគ្នានឹងតាតែមិនតាន់ហ៊ាននឹងធ្វើអីផងគេទុកបញ្ចុះដូចចៅអីនោះមុនដំបូងគាត់ថាទុកបញ្ចុះដូចចៅអីនោះចាំមកឥឡូវគាត់អត់នេះវិញគាត់ថាតូចគាត់ចង់បានធំជាងហ្នឹងតូចទៀត9ហ៊ុនណាចៅមានបាទនេះប្រភពមុនដំបងក៏ខ្មៅទីទីឯនេះដល់ពេលនេះទៅវាឡើងមកនេះខ្មៅមកចំហៀងអត់ចំ highlight ចំឲ្យស្អាតមកបាទបាយចំពេញនេះបានអត់តោះគង់លើបលាំងផ្កាឈូកបាទនេះអង្គនេះគង់លើខ្លាមួយទៀតខ្លាបាក់កេះ3អង្គមួយទៀតនោះអង្គមួយទៀតផ្ទុះខ្លាំងអង្គទៀតខ្លាបាក់កេះ3នេះការខ្លាបាក់កេះ3នេះចៅនេះខ្លាបាក់កេះ1ឯងបាទនេះចៅមកមុននៅក្រោយហ្នឹងតានៅក្រោយលោកតានឹងនៅក្បែរក្បែរគ្នានឹងចៅឃើញអង្គនេះនៅពីមុខនេះអង្គនេះនៅពីមុខអង្គនេះផ្ទុះពកផ្ទុះធំជាងគេបាទអង្គនេះស្អាតបាទអង្គនេះសាច់ហើយផ្ទុះស្អាតអង្គនេះសោះមកផ្ទុះឡងមកចំហៀងខាងហ្នឹងផ្ទុះឡងចំមកចំអាពកហ្មងអាពកកដាលឡើងខូចអស់លីងហើយហ្នឹងស្អាតបងបងមួយក្មួយណាបាទស្រឡាញ់គោរពពេញចិត្តតួអង្គបាទលោកតាសូមតាក់ទងមកតាបាទនេះអង្គនេះក៏ពិសេសដែរចៅនេះអង្គនេះតាធ្វើឲ្យផ្លិចរឿងដាក់កាលហ្នឹងបើសិនជាដាក់ចេះពីមុខនេះដាំត្បូងស្អាតអង្គនេះព្រោះឯអង្គនេះអត់មានទៀតផងមានតែពីរឥឡូវមានតែព្រះអង្គមួយតួអង្គមួយឥឡូវហ្នឹងតាយន់បាត់ទៅធ្វើម៉េចដាក់អង្គហ្នឹងធ្លាក់បើធ្លាក់អត់ត្រូវបើអង្គនេះពិសេសចង់ដាំត្បូងមកជុំដាំអត់ចេញដាំបានតែមួយចំហៀងបាទបើយើងយកដាំតែមួយមកជួរអត់ស្អាតទេវាមកតពីរជួរដូចព្រះកវាងបតិអង្គនេះបាទសាងពីពកបញ្ញាក្អែកដើមហើយវត្តក្លូតចៅបាទសាងពីពកបញ្ញាក្អែកវត្តក្លូតបងប្អូនចង់បានខ្លឹមវត្តក្លូតក៏បានបើអត់ចង់បានបញ្ញាបាទព្រោះថាបញ្ញាថ្លៃជាងទៀតអានេះលោកតាសាងដៃទេបាទសាងពីពកក៏ដោយដៃបញ្ញាកលឹងកម្មបាទព្រោះតានេះបងបាទនេះនេះពកបញ្ញាក្អែកវត្តក្លូតបាទព្រោះមកមកពកធំថ្ងៃមុនបង្ហាញនោះសាងបានតែពីរតួអង្គពពុទ្ធមួយតួអង្គលោកតាមួយបាទបញ្ញាវត្តក្លូតនឹងណាចឹងណាបាទហើយតអត់បានធ្វើអីទេនេះបាទអង្គនេះមានតែបើដាំមានតែដាំត្បូងនឹងពីរជួរហ្នឹងទេបាទពីរជួរខាងហ្នឹងបាទទល់មុខតែប៉ុណ្្នឹងទៅធ្វើម៉េចបើយើងអត់បាននេះបាទអង្គធំមែនក៏ប៉ុន្តែតាដោយសារវានេះហើយយើងសាងទៅខ្ជិលទុកសាងពី3អង្គញ៉ៃញ៉ៃសាងតែ2ហ្មងមាន2អង្គណាចាមានតួអង្គពពុទ្ធហើយនិងតួអង្គនេះលោកតានេះបាទនៅសល់កម្មបានតែមួយគ្រាប់គាត់ពីរគ្រាប់គាត់ខូចអស់លីងបាទនេះវាបើបើតួអង្គឲ្យលោកព្រះអង្គ ឡើងខ្លឹមមួយចំហៀងហ្នឹងខ្លឹមជាងពុះចាពុះជា2ហ្មងមកពកហ្នឹងវាជិលទុកមុនដំបូងថាធ្វើតែសាងតែ7ហ៊ុនសាង7ហ៊ុនមើលទៅដូចខ្លាច់កើតអីដាក់ឲ្យធំទៅដល់ទៅបាទជិលឲ្យបានពាក់ច្រើនគ្នាបងណាបងប្អូនណាមាននិស័យជាវទៅបងប្អូនណាមិនមាននិស័យដឹងធ្វើម៉េចទេបាទនេះបាទមិនបាច់ឲ្យពាក់ច្រើនគ្នាពកមានតែ2នឹងតម្រោយទៅនេះបាទនេះនេះឃើញទេបាទពកយ៉ាងខៃដាំផ្លោតបាទមាន2ហ្នឹងអង្គមួយណាក៏បានដែរបងប្អូនមាននិស័យឃើញអត់នេះចង់បានលោកតាក៏បានព្រះអង្គក៏បានឃើញទេបើលៃសាងប៉ិនព្រះអង្គចៅប្រហែលជាបាន3ប៉ុន្តែខ្លាចខ្លាចពុះទូចទៅវាខូចអង្គពេលពកបញ្ញាខ្លះពុះខូចពុះតូចទៅខូចតែចាស់វានេះអស់លីងហ្មងតែពេលពុះធំអត់សូវអីបានទេឃើញទេចាអង្គនេះឡើងសាច់បញ្ញាបានសាច់ផាំងបញ្ញាបានខ្លាំងជាងអង្គនេះចេញនេះដៃបញ្ញាបុកចេញកន្លែងនេះអីហ្នឹងដុំហ្មងស្អាតទេចៅពកក្លូតនេះនេះតាដាក់ឲ្យទៀតបញ្ញាក្លូតបាទអសបនេះបញ្ញាតាសរសេរអសកាត់បងបងណាមាននិស័យបាទអង្គពាក់យើងពាក់មិនបាច់ឲ្យមាន2 3ទេបាទយើងទៅពាក់បើថាអញ្ចឹងបានតាសាងរូបខ្លះមុំមកតាឲ្យតែម្នាក់ពាក់ពីរនាក់ពាក់ទៅសម្រាប់បងប្អូនខ្លះពាក់អង្គតូចតូចកុំឲ្យមានអង្គធំដូចគ្នាច្រើនពេកមើលពកមានតែប៉ុណ្្នឹងដាក់ណាបាទអង្គនេះបើសិនជាក្លឹមមានបើថាបញ្ញាមិនងាយរកបានទៀតទេបាទប្រភេទបញ្ញាវ៉ាក្លូតធំធំចេះពកផ្ទុះស្អាតចេះបាទមិនងាយទេបាទមានក៏វាថ្លៃណាបាទចៅហ្នឹងហើយធំសាងធំតូចសាងតូចបាទនេះកូនក្មួយមើលទៅបាទលោកតាមនីសីភោគៈលោកតាមនីសីទ្របបាទសុខសប្បាយកូនសុខសប្បាយអង្គនេះបញ្ចុះឲ្យញ៉ាំយកឲ្យជាងស្រោបបាទទាំងពីរនឹងស្រោបឲ្យស្អាតដាំត្បូងមកឥឡូវខ្ជិលស្រោបតដាំត្បូងនោះឲ្យស្អាតត្បងទៅតាក់អាជើងខោនោះជួយចាត់ការនោះស្អាតហើយចាបងបងណាមានបនិស័យបងប្អូនអាចតាក់ទងមកលោកតាបានណាបាទអញ្ជើញមកដល់ទីតាំងលោកតាផ្ទាល់ក៏បានដែរណាបាទអានេះទ្របអង្គទ្របនេះអង្គទ្របនេះចំណាក់ដាច់ចាំមើលតាចេញតាបានជាវបញ្ញាបានទ្របខាគេយកទៅឆ្លាក់បាត់អានោះទ្របខាថ្លៃណាចៅទ្របខាវាមិនមែនដូចទ្របយើងអាទ្របទ្របខាថ្លៃយើងទ្របពុទ្ធញោគទៀតបាទតាជាវបានពកធំមកធំនោះអាចពុះជា2បានត្រឹម3 4កម្ពស់3បើកម្ពស់6ហ៊ុន7ហ៊ុនអីហ្នឹងបាទបើអង្គតូចតូចប៉ុនប៉ុនមេដៃស្អាតជាប់សិតចម្លាក់ជាប់ដើមស្អាតទៀតចាំមើលបើអង្គធំនោះពុះអាចពុះបានជា2ទាំងស្អាតមកឲ្យជាងយកទៅឲ្យជាងសម័យនេះបញ្ញាដើមទ្របបាទចម្លាក់ដាច់ចម្លាក់នេះបើស្រោបប្រអប់ជ័រក៏ពិបាកស្រោបទេណាកាលណាយើងអត់មានបលាំងយើងស្រោបទៅហឹបខ្លាបាត់ហើយយើងតដាក់បលាំងឲ្យស្អាតដាក់បលាំងមកស្រោបមកចេញរៀងស្អាតមកតាថាស្អាតស្អាតហើយរៀងចេញមកនេះបាទទាំងធ្វើមេបតោកអីអូប៉ុណ្ណេះមកពេញចាបាទប៉ុណ្ណេះមកពេញហ្មងបាទនេះលោកតាសាងច្រើនណាចៅអើយរូបបាទចៅចៅបងបងក្មួយក្មួយណាចង់បានប្រភេទដៃបញ្ញាបងប្អូនខ្លះចង់បានរៀងធូរថ្លៃជាវអង្គតូចតូចល្មមទៅអង្គដៃបញ្ញាអង្គអីទៅចៅអនុភាពរិទ្ធីដីជះដូចគ្នាតែគ្រាន់តែមួយពកគេចង់បានពកចឹងណាស្អាតល្អជាងអីចឹងណាបើតែចង់បានសាច់សាច់រៀងស្អាតនេះដូចបញ្ញាក្រងអង្គនេះចឹងនេះឃើញទេបាទបងប្អូនខ្លះគាត់ថាលោកតាខ្ញុំចង់បានបញ្ញាមិនធំទេបញ្ញាសីប៉ុនមេដៃអីមកលោកឲ្យលោកទៅរយណាបញ្ញាប៉ុនមេដៃមានប៉ុន្តែគាត់វាថ្លៃបាទបងប្អូនចង់បានលេងមកមិនតូចទេប៉ុនមេដៃអីហ្នឹងដៃខ្យល់តាបាត់ហើយ នេះនេះមែនទេនេះមែនស័យបាទក្រងទេបាទនេះណាអង្គសីវនីបាទកំពូលខាងលៀបបាទបងប្អូនកូនក្មួយចៅអ៊ំពូមៀមីងបាទគោរពស្រឡាញ់ខាងផ្នែកវត្ថុសិរីមង្គលណាបាទកុំភ្លេចបាទតាក់ទងមកលោកតាណាតាក់ទងមកតាបានបាទតាមរយៈលេខទូរស័ព្ទរបស់លោកតាងាត់អត់មានខ្សែកដាក់ជាវនេះចៅអើយអស់ខ្សែកនេះអស់មកខ្សែកខ្សែកដោតមិនតាន់នេះគេទេបាទព្រោះដោតជាងវាលុញបានយឺតជាងលុញយឺតទៅយើងធ្វើមិនតាន់ទេ នេះបងប្អូនចង់បានបញ្ញាស័យនេះលោកតាដាក់អីអានេះដាក់ប៉ុន្តែនេះខ្សែកអ៊ីណុកទេណាចាច់ណាអ៊ីណុកទេបាទនេះប៉ុន្តែតាដាក់អានេះបងប្អូនជាវតែមួយអង្គមួយអង្គក៏បានដែរនេះនេះគង់លើខ្លាបលាំងនេះបើដោះបាទបលាំងបើដោះនេះណាបលាំងនេះលោកតាដាក់បើដោះបើដោះខ្លះពណ៌នឹងអត់ហើតាណាអត់ចេញតាណាទេគឺពណ៌ចឹងរហូតមួយជីវិតហ្មងបាទនេះបងប្អូនចង់ស្រោបហើយស្រោបដូចតាចឹងទៅបាទនេះបងប្អូនចង់ដោះចេញបាននេះឃើញទេតាដោះតាដាក់គាត់ថាកុំឲ្យវាអញញ៉ៃច្រើនពេកចឹងទៅតាដាក់កវ៉ាត់ដាក់ខ្សែកខ្សែកឲ្យហើយទៅបាទហើយបងប្អូនសួរទិញខ្សែកម៉ូតនិងខ្សែកម៉ូតហ្នឹងបាទ1 60000មួយខ្សែ60000ប្រភេទអ៊ីណុកហ្នឹងបាទតាទិញមកប្រហែលពី300ខ្សែជាវអស់នៅសល់ហើយ20 30ហ្នឹងដាក់ខ្សែព្យួរនឹងព្រះអង្គបងប្អូនស្រឡាញ់ក៏ជាវដោះព្រះអង្គចេញជាវទៅបើថាបងប្អូនអត់ទេទុកដាក់ព្រះអង្គអញ្ចឹងទៅនេះបាទនេះឥសីគង់លើខ្លាបាទអានេះមិនមែនដៃធម្មតាខ្នែងអាដៃខ្នែងបបែកស្អាតណាចៅបាទនេះបាទម៉ូតលេវម៉ូតប៉ែនម៉ូតលេវនឹងពិបាកធ្វើបើអាជាងមុនមិនស្រួលធ្វើអាជាងក្រោយនេះពិបាកធ្វើអាជាងក្រោយនេះគ្នាទឹកដៃនៅរៀងស្ទើបាទអាជាងមុនវាសល់លុយច្រើនវាទៅដេកស៊ីបាត់ហើយជាងមុនវាសល់លុយច្រើនពេលវាទៅដេកស៊ីវាដល់បាទនេះបាទនេះមាន2អង្គចាណាអង្គប្រប៉ិនគ្នានឹងតាមមាន2បណ្ដាមាន3 4 5អង្គមួយឈុតរបស់តាហ្នឹងប្រភេទអស័យហ្នឹងណាតែគាត់ថាខ្សែនេះបងប្អូនចេះសួរលោកតាខ្សែហ្នឹងប្រហែលខ្សែហ្នឹង60000បាទប៉ុន្តែបានដាក់បានតែមួយអង្គទេអត់មានបាន2 3អង្គទេណាខ្សែហ្នឹងនេះបានតែមួយអង្គអញ្ចឹងទេបាទនេះហើយនេះលោកតាដាក់ថ្ពួកនេះទេបងប្អូនឡើងលោកតាជាវអង្គស្អីហ្នឹង free ខ្សែហ្នឹងឲ្យឲ្យទៅចាក់អីជាវត្រូវថ្លៃជាវឲ្យហើយបាទជូនមងខ្សែហ្នឹងបាទនេះបាទនេះនេះមិនមែនពកទេបាទនេះខ្នែងទេបាទខ្នែងបញ្ញាស័យបាទអង្គធំធំតាជាវគេអស់នៅសល់តែពកពកនឹងអង្គធំយ៉ាងធំប៉ុននេះម្រាមដៃនឹងជាវគេអស់ហើយដៃបញ្ញាស័យជាវឲ្យរាប់ឆ្នាំហើយបាទនេះអឺបាទនេះកូនក្មួយនេះបាទណាបាទបងប្អូនយកទៅស្រោបផ្លាទីនស្រោបអីស្រេចបងប្អូនស្រោបក្រៅផ្សេងទៀតទៅបាទដោះប្រាក់នឹងចេញទៅបាទបើថាលោកតាខ្ញុំអត់យកមកស្រោបផ្លាទីននេះលោកតាដោះចេញអានឹងឲ្យទៅល្អទៀតហើយហើយចៅចៅខាងខាងលោកតាស្រោបផ្លាទីនឲ្យក៏បាននេះស្រោបមាសឲ្យក៏បានឲ្យតែបច្ច័យមកបាទឲ្យមិនភ័យឲ្យបាត់ទេនេះបាទព្រោះនេះយើងថ្លឹងទៅយើងបាត់ទៅណានេះយើងថ្លឹងទៅយើងថ្លឹងយើងដឹងណាយើងដឹងណានេះយើងថ្លឹងយើងដឹងចំនួនប្រមាណប្រមាណណាចេះពុទ្ធោទេឥឡូវចេះពុទ្ធោទេអាចៅតាចេះពុទ្ធោទៀតអីយ៉ាកដុំឆាបកែបឆាបាទកូនក្មួយណាដែលស្រឡាញ់របស់លោកតាមានច្រើនណាចៅបាទនេះអ្នកបងប្អូននេះញ៉ាឫស្សីបាទហើយលោកតាជំរាបចឹងណាបាទមួយដឹងមួយហ្មងបាទអត់មានញ៉ៃញ៉ៃទេណាលោកតាបងប្អូននឹងស្រាប់ហើយបងប្អូនចង់បានឈុតអីក៏បានដែរលោកតាមានបាទមួយឈុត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 បាទឈុតតូចឈុតធំឯណាណៃអូបងប្អូនហូហៀចៅអើយបាទអឺគាត់ដោះបានដោះជូនដោះជើចៅចៅចៅនេះវាត្រង់នេះខ្សែទៅខ្សែមកនេះបងប្អូនមើលទៅនេះបាទអានេះអត់តន់រៀបទេដោយសារជាវអស់ទៅស្រ ស្របហើយចេះតែលើកធ្ពក់លើកធ្ពក់សិនទៅព្រះអង្គសីវលីហ្នឹងណាបាទនេះពីរអង្គនេះជាវគេបាត់ទៅដល់ពេលអត់មានអីដាក់អង្គសីវលីសិនណា ចាំមកអង្គផ្សេងខ្ញុំមកដាក់ទៀតបាទលោកអង្គសីវលីហ្នឹងធំជាងអីបាទតែបើឈុតនេះវិញបងប្អូននេះបងប្អូនកូនក្មួយណាស្រឡាញ់ឈុតនេះបាទមិនមែនជាមួយឈុតហ្នឹង មួយឈុតនេះ9អង្គមិនមែនដាក់ជាវទាំង9ហ្នឹងទេចែតាដោតខ្សែហើយមិនដឹងអត់មានរែងនេះវាពិបាកដាក់ទុកដាក់ដាក់ធ្វើយកទាំងអស់ បាទខ្សែកនេះដងធ្នូសាងពីបញ្ញាក្អែក33មុខបាទឡតកចាគាថាដងធ្នូកចាគាថាអង្គកដាលនេះសាងពីពៅដោះតាជំរាបមួយបាទអង្គកដាលនេះសាងពីបំពង់លូតនេះណាបាទលោកតាស្រោបបំពោតចង់ស្រោបប្រាក់ស្រោបប្រាក់ដាំត្បូងពីក្រៅក៏បានតាកំពុងតែ design យកមកឲ្យមើលបាទ អញ្ចឹងហើយចាំមើលតាយកមកឲ្យមើលគំរូឲ្យមួយបងប្អូនចង់កំងសាងទៅដូចចឹងឲ្យពងឲ្យជាង design ឲ្យបាទហើយមិនមែនជាស្របដូចប្រាក់មិញធម្មតាស្របប្រាក់ចុងហើយដាំត្បូងក្រៅថែមមួយទៀតបាទមួយជាន់ទៀតបាទហើយបើកបិទបានទៀតបងប្អូនមកស្អាតឲ្យហ្មងបាទបងប្អូនស្រួលហ្មងមិនបាច់ចាំថ្ងៃក្រោយបែកប្រអប់ជ័រឲ្យមិនបាច់ចាំអស់លុយថ្លៃស្របប្រាក់ពីក្រៅតាគិតដល់ប៉ុណ្្នឹងទៀតណាគិតឲ្យចែកចាយទៅកុំឲ្យអស់លុយតែម្ដងថ្ងៃក្រោយបែកឬក៏អីមកយកមកស្រោបអស់តែជ័រហ្មង ដូចឧបមាថាយើងពាក់អីទៅបែកលោកបែកជ័របែកអីចឹងណាយើងឧទាហរណ៍ចឹងទេបាទបាទប៉ុន្តែមិនងាយទេបាទបាទមិនងាយបែកទេបាទអញ្ចឹងហើយអើយបងប្អូនបាទចាំមើលតាចេញមកឲ្យបាទព្រោះឥឡូវកំពុងតែជាប់ជាង design ហ្នឹងរៀងយឺតបាទនេះបាទអង្គនេះសាងពីពៅដោះ អង្គនេះសាងពីបញ្ញាក្អែកដើមកទួតព្រៃទេណាប្រក់នេះទាំងអស់ហ្មងអង្គនេះសាងពីបញ្ញាក្អែកដើមកទួតព្រៃនេះអង្គនេះសាងពីបញ្ញាក្អែកដើមអីក្រែងនេះបាទសើតែប្រក់នេះបាទនេះអង្គនេះក៏ក្រែងដែរអង្គនេះក៏ក្រែងដែរ បាទប៉ុន្តែបងប្អូនណាបងប្អូននៅតារាងឥឡូវលោកតាខ្ញុំស្រឡាញ់តែ5អង្គឯង5អង្គយកប៉ុណ្ណេះទៅដកចេញទៅ5អង្គនេះស្អាតហើយបងប្អូនដូរទូដូរមកដូរទៅទូអង្គផ្សេងផ្សេងៗខ្លះមកដោយសារខ្សែនេះតាដែរចងចងចងហើយដាក់ទាំងអស់100ទៅបំពិបាកដោតឲ្យញ៉ៃញ៉ៃបាទលោកតាកំពុងតែ design ដងធ្នូនេះម៉ូតថ្មីម៉ូតថ្មីមក បាទបាទអត់បែកទេចៅកំភៃនេះ ខ្សែពិសេសសេះមួយហើយនៅសល់តែក៏នៅសល់តួអង្គពពុតតែមិនទាន់បានសោបដាក់ខ្ជិលចាំមើលរើសអង្គរៀងតូចនឹងយកមកដាក់សោបទៅ ឲ្យប៉ិនគ្នាទៅបាទនេះនៅសល់សម្រាប់ធ្វើកម្មក្នុងកម៉ោងតម៉ោងកូនធ្វើអាចឆ្លាក់បានតានេះសដានពីរអង្គនេះបញ្ញាសដានចឹងណាប្រក់នេះដែរតែសដានសាងពីពកបញ្ញាឲ្យដានសដានណាចាបាទនេះនេះនេះមួយនេះមួយនេះបាទសដានបាទនេះក្រែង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 បាទនេះមួយឈុតនេះអស់តោះចាបើសិនជាបងប្អូនណាពាក់ទាំងអស់នេះវិញមិនបាច់ទេ9អង្គឯងប៉ុន្តែគាត់តែយើងស្រោបប្រអប់ជ័រអញ្ចឹងទៅវាធំប៉ុន្តែបើអង្គនេះបើស្រោបឡោមពីក្រៅទៀតស្អាតណាមើលលោកតាធ្វើឲ្យបងប្អូនមើលចាំមើលចេញឈុតដងធ្នូផ្សេងមកមួយទៀតបាទស្អាតជាងនេះទៀតបាទបាទស្អាតមកនេះដងធ្នូមានគាថាមួយទៀតដងធ្នូមួយទៀតក៏ស្អាតដែរឃើញទេបាទកន្លែងនេះបងប្អូនបាទធ្វើអញ្ចឹងឲ្យបងប្អូនចង់ design តាមត្បូងក៏បានដែរកន្លែងនេះបាទឲ្យតែបងប្អូនថាស្រឡាញ់ចង់បានត្បូងមួយជុំនឹងក៏បានដែរអានេះមួយជុំនេះត្បូងក៏បានដែរបាទចង់បានមួយជុំនឹង design ចេញជាគាថាកន្លែងនេះក៏បានដែរបាទនេះគាថាហើយខាងនេះយើងគាថាពីលើនឹងប្រាក់នឹងទៀតបាទនឹងបានទាំងអស់បងប្អូនណាបាទបាទប៉ុន្តែនេះយើងអត់បានចាផ្ទាល់ខ្លួនយើងទេយើងឲ្យជាងធ្វើឲ្យឲ្យក្នុងកុំព្យូទ័រគេ design ឲ្យមកបាទហើយយើងយកមកសិទ្ធិទៅតាមសិទ្ធិឲ្យហើយទៅបាទណាបាទបងប្អូនកូនក្មួយអ៊ំពូមីមីងបាទដែលមានឧបនិស្ស័យកុំភ្លេចគោរពស្រឡាញ់ខាងផ្នែកវត្ថុសិរីមង្គលនិងវត្ថុជំនឿរបស់ដូនតាខ្មែរយើងនេះបងប្អូនកុំបាទតាក់ទងមកលោកតាបានណាតាមរយៈលេខទូរស័ព្ទរបស់លោកតា05 077 078 067 42 16 61បាទសួស្តីចាសុខសប្បាយតួអង្គមានជាច្រើនជាច្រើនចៅអើយនេះតួអង្គព្រះកណេះតួអង្គអីបងប្អូនចង់បានព្រះកណេះសាងពី7ជូចង់បានអីក៏បានមានដែរបាទបាទបាទកូនបាទបាទណាកូនក្មួយអ៊ំពូមៀមីងបាទកុំភ្លេចណាបាទតាក់ទងមកលោកតាប្រសិនបើមានជំនឿនិងគោរពស្រឡាញ់ទៅខាងផ្នែកវត្ថុសិរីមង្គលបើអង្គនេះវិញក៏ស្អាតដែរចៅលោកតាមនេះសេគនិតនេះ បាទអង្គនេះប្រសិនបើយើងស្រោបណាបើយើងជាស្រោបជាប្រអប់ជ័របើយើងដាក់ចេះទៅជាងគាត់អត់មានចាប់ឡើយនេះទេជាងគាត់ប្រកាសចាប់លើផ្លូវហើយអញ្ចឹងយើងកុំដាក់ហ្នឹងយើងដាក់បលាំងបន្តិចមកជាងចាប់នៅក្រោមឲ្យហើយបាទព្រោះអត់មានកន្លែងចាប់អានេះយើងធ្វើអត់មានតម្រូវស្រោបបលាំងប្រអប់ទេអញ្ចឹងយើងយកទៅកែស្រោបប្រអប់យើងត្រូវដាក់បលាំងមកស្អាតបាទរូបលោកតាមួយមួយចេញមកអត់ធ្វើនេះបានទេបាទលោកតាស្រោបតែមិនស្អាតក៏មិនពេញចិត្តយកដែរបាទនិយាយថងហ្មងយើងគិតមើលវែងឆ្ងាយធ្វើមិនឲ្យស្អាតបាតមើលមកតួអង្គលោកតានេះឃើញទេអង្គនេះយើងមិនបាច់ដាក់បលាំងទេយើងចាប់បានក៏ប៉ុន្តែបើយើងចង់ឲ្យស្រឡះតិចតិចយើងដាក់បលាំងថែមបន្តិចមកមកពេញហិតតែពេញស្អាតហ្មងឃើញទេបាទយើងគិតចានេះធ្វើសម្រាប់បងប្អូនយើងហើយអ្នកដែលគេស្រឡាញ់ស្រោបលៀតបាទបាទណាបាទបងប្អូនកូនក្មួយបាទនេះតួអង្គលោកតាមនីសីបាទហើយតួអង្គព្រះមហាកច្ចាយណៈខាងស្នេហ៍លៀបជ័យសេរីសួស្តីអីនេះបាទនេះហើយបញ្ញាក្អែកដើមចៃនេះលំដាប់បញ្ញាហើយបងប្អូនបាទចែកអង្គធំនេះតាទៅមិនចែកពីគេបានកន្លះខែមុនទេចែកពីបងមកកន្លះខែមុនទេបាទពុះចែកគ្នាមកបាទនៅសល់មួយចំហៀងឥឡូវស្ពងសុំចែកពីគាត់មកយមើលឡាយចប់ចរចាគ្នាសិនបាទចរចាយកមកចំហៀងទៀតព្រោះអីគេត្រូវការអង្គធំមួយតាមានទេអស់ធំប៉ុណ្ណេះហើយតាមានមានតែនៅគាត់អញ្ចឹងហើយសុំចែកពីគាត់យកមកវិញបើគាត់ដូរតួអង្គក៏ដូរដែរដូរតួអង្គនឹងឲ្យទៅវិញបាទសុខចិត្តចេញខាតថ្លៃឈ្នួលបាទមិញឃើញចូលមើលផ្លែតដែរបាទនេះបាទហើយបើព្រះក្វាមកតិនេះវិញអត់តាន់មានពីរទេបាទពបញ្ញាក្អែក7ជូអង្គនេះអង្គនេះរើសម្ចាស់បន្តិចណាចៅដោយសារចំណាយស្រោបអស់ច្រើនគាត់ថាស្រោបចិត្ត2លានណាចៅគាត់ស្រោបទាំងអស់ហ្នឹងគាត់ស្រោបហ្នឹងអត់តអត់គិតឈ្នួលឆ្លាក់ឲ្យឈ្នួលវត្ថុធាតុដើមនេះទេណាគាត់ថាថ្លៃស្រោបប្រាក់ហើយថ្លៃប្រាក់ហើយនឹងថ្លៃត្បូងថ្លៃឈ្នួលថ្លៃអីណាបាទនេះបាទបាទបងប្អូនណាមានអង្គនេះអង្គនេះពាក់តែអង្គឯងចាំមើលលោកតា design ដងធ្នូដាក់អីឲ្យស្អាតហ្មងអង្គដាក់ឲ្យនិយាយរួមចូលតែថាមកដាក់ត្បូងដាក់ត្បូងឲ្យមកជុំទៀតដាក់ត្បូងទៀតបាទដាក់ត្បូងមកជុំមកកណាកណាថ្វាយគុំពីងាយលោកប្អូនបាទនេះដាក់ធុលនេះដាក់ដងធ្នូមកជុំទៀតចាដងធ្នូមកជុំទៀតឲ្យស្អាតហ្មងបាទបាទបាទឲ្យតែហ៊ានចំណាយចាស្រោបដឹងតែស្អាតហើយស្រោបប៉ុណ្ណឹងបាទមិនមិនមិនប្រាក់មិនប្រហែលមិនអស់ច្រើនចៅពីក្រមអត់មានប្រហោងជាងលេងតាមមួយក្បាច់នេះលេងហ្មងគេថាអើយដាក់អើយអើយថាដាក់ប្រហោងទៅដាក់ចោះតឡោះដូចគេចេះទៅដូចអាសាមុនទៅគាត់ឲ្យដូចអត់ស្អាតដាក់ឲ្យពេញហ្មងបើពេញវិញគ្រប់ហើយចៅតានឹងខ្ជិលរាប់គ្រាប់អីហ្នឹងលេងអាក្រមនេះ3ជួរ2ជួរ1 2បាទតនេះ3ជួរនេះនេះនេះ1 2 3នេះនេះនេះមកដល់នេះដេញបដិញ2ជួរ3ជួរទៅធ្វើនេះនេះមកខាងនេះ2ជួរអូអស់តោះមកបងប្រាប់ជាងថាជ្រុលដាក់ខាងក្រោមប្រាក់ហ្នឹងមិនដាំត្បូងឲ្យអស់ត្មងទៅចាំបាច់ទុកលងធ្វើស្អីបើអញ្ចឹងដែរឲ្យចោះអញ្ចឹងមិនចោះវាអស់ប្រាក់តិចនេះខាងនេះចូល 4G បាត់ខាងក្រោមហ្នឹងលេងគាត់ដាក់ឲ្យមួយនេះដាក់ដល់ហ្មងនេះស្រោបជាគំរូបាទម៉ូតនេះចេញថ្មីស្រោបគំរូបងប្អូនណាចង់បានហើយកន្លែងនេះចង់បានត្បូងមួយគ្រាប់ក៏បានដែរត្បូងដូចផ្លែល្មុតគេហៅស្អីគេទៅណាដូចផ្លែល្មុតនោះតាមជាហៅបាទរៀងវែងដាក់នឹងមកមួយគ្រាប់មកក៏បានដែរបងបងក្មួយក្មួយណាចៅអ៊ំពូមៀមីងបាទគ្រប់ស្រឡាញ់កុំភ្លេចបាទបងប្អូនចង់បានតួអង្គពពុទ្ធប្រក់នេះស្រោបដាំត្បូងក្បាច់ក្បូច្រើននេះក៏បានដែរបាទ design ម៉ូតអីក៏បានឲ្យតែចៅបងបងស្រឡាញ់បាទមើលអង្គនេះវិញតាស្ដាយមុនដំបងចេញម៉ូតនងកុំឲ្យដាំម៉ូតដូចព្រះក្វាមអញ្ចឹងប៉ុន្តែធ្វើមិនចេញបើតាចាគេថាបាត់អីហ្នឹងបើមិនតាន់ចាយទេដាក់បាត់បាត់សុខចិត្តអត់ចំណាយចាគេថាដាក់ហ្នឹងវិញដាក់ដាំត្បូងស្អាតពពុទ្ធឈ្នះមីអង្គនេះដាំត្បូងស្អាតខ្លាំងពកបញ្ញាក្អែកដើមវល្លិក្លូត បងប្អូនខ្លះហ្នឹងលោកតាពកអីធំហ៎បាទវល្លិក្លូតដើមប្រប៉ិនមិនដើមប្រប៉ិនខ្លួនមនុស្សក៏មានដែរបាទដើមបើតែឃើញថាវល្លិក្លូតវល្លិក្លូតប្រប៉ិនខ្លួនយើងហ្នឹងក៏មានធំយើងហ្នឹងក៏មានដែរក៏ប៉ុន្តែគ្រាន់តែវាមិនមានបញ្ញាបាទពេលខ្លះវាមិនមានក្លឹមបើក្លឹមមានបាទតូចតូចបងប្អូនហ្នឹងពកបញ្ញាធំហ៎ក្លូតបាទខ្ញុំមិនដែលឃើញមកវិចារឯងមិនដែលហ៊ានចំណាយលុយទិញអាធំបាទមានតែលោកខ្វាយគេលក់ឲ្យមួយកណែប៉ុន្តែវាតូចតូចតាយកបាទតូចតូចប្រប៉ុនមេដៃមេជើងស្មាតូចយកមកឆ្លាក់បានអង្គទូចទូចព្រោះឥឡូវជាវជាវថ្លៃទៅអីយកមករួចខ្លួនអីជាវបញ្ញាមកថ្លៃអីហ្នឹងបាទសុកចិត្តជាវអង្គធំថ្លៃធូរថ្លៃមិនយកអង្គធំហ្មងមកស្រួលឆ្លាក់ស្រួលធ្វើណាបាទមានតែពីរអង្គទេអង្គធំហ្នឹងមានតែតួអង្គពពុទ្ធនឹងមួយតួអង្គលោកតាមួយបាទតាមនីសីគង់ឬខ្លាហ្នឹងបាទដោយសារពកហ្នឹងតាពុះតែជាពីរទេបាទខ្ជិលធ្វើអីច្រើនហើយមួយមកពីរគ្រាប់ទៀតធ្វើឡតបានមួយគ្រាប់ធ្វើកម្មបាន2 10លីមួយគ្រាប់ទៅប៉ុណ្ណឹងបាទពកធំយើងឆ្លាក់ធំពកតូចយើងឆ្លាក់តូចកាលណាយើងឆ្លាក់ធំពុះចុះពុះឡើងខូចខ្ទេចខូចអស់ហ្នឹងចប់បដ ாய் ឡងចង់បដ ாய் ចៅអើយបាទហើយអង្គពុទ្ធនេះក៏ស្អាតដែរចានេះតួអង្គពុទ្ធនេះអង្គនេះស្អាតណាស់អង្គនេះអាចៅអាកូនកំងដែរដែរប៉ុន្តែគេថាគេទូចពេកគេសុំដូរយកថ្មីឲ្យដូរយកធ្វើអង្គធំបានបានឲ្យទៅទៅឲ្យទៅស្រឡាញ់បាទប៉ុន្តែស្ដាយក្រោយ អង្គនេះងាយរកទេលោកព្រះបើដោះអង្គនេះមករកសាច់អញ្ចឹងមិនងាយទេបាទមិនងាយជួបទេមួយដើមហ្នឹងជួបតែមិនឃើញអង្គនេះមួយទេបាទនេះបាទបើដោះតាគ្មានតែអី4 5អង្គនេះមានតែមួយដើមមាន5ដើមនេះតែមួយដើមហ្នឹងតែគ្រាន់តាឆ្លាក់ទូចទូចបាទដើមវាធំនេះនេះឃើញទេនេះឃើញ highlight ស្អាតទេគ្មានពីរទេបាទ បើដោះឃើញអត់តួអង្គពុទ្ធឈ្នះមាបាទនេះតាឆ្លាក់ពីពុទ្ធសករាជ2569ដែរនេះបើដល់នេះអត់តមកចុះផងបាទឃើញទេស្អាតទេចៅមិនងាយរកពណ៌ highlight កមួនខ្ចងហើយមាននិយាយរួមមិនងាយហ្មងប្រភេទសាច់ប្រភេទពណ៌ហ្នឹងបើច្រើនតែច្រើនច្រើនតែចេះហ្មងអត់ច្រើនតែខ្មៅចេះឆ្នោតខ្មៅយ៉ាងនេះឃើញទេសាច់បើដល់សាច់អត់ដូចគ្នានេះចៅឃើញអត់សាច់អង្គនេះខុសផ្សេងឡើងមកតែហ្មងឃើញអត់នេះឃើញទេបាទឃើញទេបើដល់ខ្លះនេះសាច់ហើយមើលនេះឃើញអត់ក្រហមហ៎ឃើញអត់ឃើញបាទបាទនេះឃើញទេអត់ដូចគ្នាទេបាទសាច់ខ្លះទៅចេះវិញខ្មៅខាប់អូយសួរតែដើមផ្សេងនេះអត់ទេចៅតែមួយដើមទេសូម្បីតែមួយមែកកាត់ចេញមកឆ្លាក់ក៏ខុសគ្នាដែរបាទគឺអត់ដូចទេបាទនេះមិនមែន7ពណ៌ទេ2ដល់10ពណ៌បាទបាទអង្គនេះស្អាតបាទកូនក្មួយណាស្រឡាញ់អង្គនេះបាទពេញចិត្តអង្គនេះស្រោបដូចត្បូងនៅចៅឯងស្អាតដែរចេះនោះនឹងប៉ិនបោះចៅឯងនេះតាប៉ិនបោះចៅឯងហ្នឹងមកប៉ិនអង្គក្រងបោះចៅឯងហ្នឹងមកធំជាងទីធំជាងកប៉ោងឡើយនេះកពស់ខ្ពស់ជាងទីទេអង្គនេះដាំត្បូងស្អាតបាទអាសុខសប្បាយកូនសុខសប្បាយសុបិនល្អរាត្រីសួស្តីនេះចាកូនក្មួយណាដែលស្រឡាញ់គោរពណាបាទកុំភ្លេចបាទតតមកតាបាទមានច្រើនណាស់ចាំងអើយតួអង្គតែលោកតាមសូវបានមួយរយៈនេះសូវបានឡាយទេចៅចែមើលសំឡេងត្រូវផ្ដាសាយទឹកភ្លៀងទឹកអីហ្នឹងទៅវាទៅអញ្ចឹងទៅហើយណាមួយរវល់ផងដោតកម្មឲ្យចៅចៅខ្សែកចំណាមកយប់ដោតចុះដោតឡើងមានបានមួយខ្សែទេឈឺក្បាលពេកស្មុកពេកដោតដោតទៅវាឈ្ងោកទៅវាវិលមុខពេករៀបបើសិនជារៀបខាងក្រងសុតឬក៏ម៉ូតអីធម្មតាមិនអីរៀបតែធានចង់បានម៉ូតនេះម៉ូតនោះហើយអូមិនងាយទេដោតមិនងាយត្រូវទេចាស់មើលប៉ះដោត33មុខអីហ្នឹងវែងតម្រាំរៀបត្រូវហ្នឹង ចាំបានបងប្អូនហ្នឹងមានអីបាក់សាកខ្លួនឯងមិនមិនមិនពិបាកទេតែគាត់ថាយើងត្រូវយូរយើងត្រូវរៀបចំតួអង្គតួអង្គខ្លះបើគាត់កំងយើងឆ្លាក់ហ្មងមិនអីទេតែតួអង្គគាត់យកមកឲ្យយើងរៀបតួអង្គគាត់ធំតូចធំតូចយើងរៀបមិនចេញតរើសមើលដាក់ទៅបាទនេះចៃនេះបាទលោកតាមនីសីទ្របគង់លើខ្លាសាងពីពកបញ្ញាក្អែកដើមស្នាយចានេះតាដាក់ឲ្យនេះដើមស្នាយស្អីស្អាតទេចាស្នាយស្នោស្នែស្និតចម្ប៉ាចំបៃនាងសឡាត់នាងសលីស្នោស្នែស្នាយព្រាលនេះស្អាតអត់នេះបាទប៉ានេះអើយសូលីណាពាក់បានចាពងតបានយកស្នោយាយទៅឆ្លាក់ពី3ថ្ងៃទៀតជាងគាត់ទៅមកអើយប្រហើយការងារគេសិនតាមឆ្លាក់ចៃបោះចៃឆ្លាក់បានតូចទេមិនធំទេស្នោអត់ឯគៀងខែតគេពុកគៀនគៀនពេកកុំពុកស្អាតឥឡូវនេះម៉ោងប៉ុន្មានទេបើសិបើអូយ1ម៉ោងជាងហើយគាត់ណាមកយប់យប់យន្តសបិនច្រើនយប់យូរហើយឥឡូវនេះតាក៏មើលមិនមានអីច្រើនទេណាតួអង្គមិនតាន់បានចេញមកច្រើនទៀតបាទមាននៅទៀងខេតនៅទៀងខេតនៅអីមិនតាន់ចេញឲ្យអស់ចៅចៅណាបងបងណាដែលចង់បានតួអង្គអីអញ្ជើញមកដល់ទីតាំងផងបាទស៊ីស្តែដាក់ទៅវិញក៏ជួយមកដល់ទីតាំងតាមកបាទមានតួអង្គគ្រប់ប្រភេទណាស់សម្រាប់បងប្អូនដែលស្រឡាញ់គ្រប់បាទគ្រប់ទម្រង់គ្រប់បែបបទរចនាបទមួយណាក៏បានដែរតែបងប្អូនស្រឡាញ់បាទបងប្អូនពេញចិត្តណាបាទតាក់ទងមកលោកតាបានបាទព្រះកវាមដាំត្បូងមកជុំនោះបងប្អូនណាមាននិស័យអាចតាក់ទងមកបានចង់កំងដាំឆ្លាក់តួអង្គផ្សេងដាំអញ្ចឹងក៏បានដែរចៅបាទអង្គទូចយើងអស់តិចទេបើអង្គធំនេះបើលោកតាយើងមិនអស់ច្រើនបាទអង្គតូចវាល្មមទេបាទយើងដាំមកជុំបានដូចគ្នាទេបើយើងឆ្លាក់មកស្អាតហ្មងបើចង់ដាំត្បូងចំហៀងមកអញ្ចឹងបងប្អូនហើយឆ្លាក់តែ6ហ៊ុន3 6ហ៊ុនអញ្ចឹងឯង7ហ៊ុន2បានស្អាត7ហ៊ុន2ពេញស្អាតហ្មងបាទពោះពេញស្អាតហ្មងដាំត្បូងដាំឲ្យសែមគៀនមកដាក់មកស្អាតពាក់តែមួយអង្គនឹងធ្វើមេបតោងអញ្ចឹងមកបាទយកអង្គផ្សេងផ្សេងយើងមិនបាច់ដាំក៏បានដែរយើងឲ្យលិចធ្លោមេបតោងខ្លាំងជាងគេមកស្អាតហើយបាទឥឡូវនេះអរគុណច្រើនបងបងក្មួយក្មួយចៅចៅណាបាទនៅមឡាយបានយូរទេចៅបានទេបាទជូនពរសុខភាពល្អរស់ស៊ីមានបានទាំងអស់គ្នាបាទនេត្រីសួស្តីបាទអរគុណច្រើនចៅចៅបាទ។